ដោយបងប្អូនថ្នាក់ទី12អរគ្នាចឹងនេះលោកគ្រូមានលំហាត់ចែកម្លេចទៅកាន់បងប្អូនមួយទៀតហើយគឺតកតងជាមួយនឹងការរកដែនកំណត់អនុគមលិនណាគឺថារកដែនកំណត់ f នៃ x ស្មើលិននៃ x បូក1នៅលើ x ដក1ចឹងដើម្បីយើងរកដែនកំណត់បានគឺយើងដឹងថាអនុគមលិនគឺវាធំជាង0ណាខាងក្នុងវានេះក្នុងវងកញ្ចក់នេះត្រូវតែធំជាង0ចឹងយើងធ្វើការវិចារគឺថាអនុគម f មានន័យកាលណាគឺអ្នកយើងមើលតម្លៃខាងក្នុងនេះមានប្រមាណឲ្យវាធំជាង0ណាចឹង x បូក1នៅធំជាង0ជានិច្ចមួយទៀតយើងដឹងថាតកតងយើងឲ្យនេះគឺវាជាសន្និទានណាអនុគមសន្និទានគឺយើងត្រូវឲ្យបែកវាខុសពី0ចឹងនៅពេលដែលយើងឲ្យខុសពី0គឺយើងអាចទាញរកតម្លៃ x ហើយទៅចឹងនាំឲ្យ x ខុសពីយើងលើក1មកម្ខាងទៀតយើងស្មើនឹង1ចឹង x ខុសពី1ចឹងជំហានបន្តទៀតគឺយើងត្រូវឲ្យនេះអនុគមនេះគឺស្មើ0បើx បូក1នៅលើ x ដក1ស្មើ0គឺទី1យើងឲ្យ x បូក1នេះស្មើនឹង0បន្តមកទៀតយើងចាប់ប្រូតម្លៃ x ទៅគឺយើងធ្វើការលើក1មកម្ខាងទៀតណាគឺយើងស្មើនឹង x ស្មើដក1មួយទៀតគឺយើងឲ្យភាពបែកនេះស្មើ0ដែរគឺ x ដក1នេះស្មើ0ចឹងយើងទាញរកតម្លៃ x គឺស្មើនឹង1ឬហើយគឺយើងដល់ប៉ុណ្ណេះគឺយើងត្រូវសិក្សាតារាងសញ្ញាចឹងតារាងសញ្ញា x បូក1ដក1ចឹងយើងគូសតារាងសញ្ញាមកពីឆ្នោតដូចនេះតោះចឹងយើងដាក់តម្លៃលេខយើងមកគឺត្រង់កន្លែងនេះ x ហើយយើងសិក្សាពីដកអណន្តទៅបូកអណន្តឬបើយើងដែលយើងរកមកយើងវាមាន2គឺដក1និង1បន្តមកទៀតយើងដាក់អានេះមកណាចឹងខាងលើនេះគឺ x បូក1 x បូក1ខាងក្រោម x ដក1ខាងក្រោមគេបងប្អូននេះយើងដាក់សរុបចូលគ្នាគឺ x បូក1ចែកជាមួយនឹង x ដក1ធំជាង0ចឹងយើងមើលអានេះយើងមិញអានេះ x បូក1នេះឬគេយើងរកឃើញគឺដក1ចឹងដក1នេះគឺជាឫសរបស់ x បូក1ចំណែក x ស្មើ1នេះគឺជាឫសរបស់ x ដក1ចឹងយើងចាប់ផ្ដើមសិក្សាសញ្ញាហើយណាសិក្សាសញ្ញាគឺសញ្ញារបស់យើងមិញគឺខាងលើនេះអ្នកកន្លែង x ស្មើនឹងដក1នេះគឺយើងមើលសញ្ញាវាគឺ x នេះគឺវាចម្រៀនចឹងគឺទិសដៅគឺដូច a ខាងក្រោយនេះផ្ទុយពី a វិញចំណែក x ដក1ឬរបស់វាស្មើ1ចឹងគឺកន្លែងនេះចឹងខាងមុខនេះគឺដូច a ខាងក្រោយឬនេះគឺផ្ទុយពី a មួយទៀតគឺតកតងនៅខាងលើមិញគឺយើងរកឃើញកន្លែង x ស្មើ1នេះជាដែនកំណត់នៃអនុគមសន្និទានរបស់យើងចឹងត្រង់ចំណុចនេះគឺបងប្អូនត្រូវដាក់វាពីឆ្នោតមកបញ្ជាក់ថាវាជាដែនកំណត់តោះរួចហើយបងប្អូនចែកសញ្ញាមកនេះចែកសញ្ញាគឺសញ្ញានេះគឺដកសន្ទុះបូកចែកបូកនេះបានបូកខាងដកខាងក្រៅនេះបូកយើងក៏លេខក៏មើលរបស់យើងនេះគឺធំជាង0ចឹងវាថាកន្លែងណាសញ្ញាវិជ្ជមានគឺយើងយកជាចម្លើយរបស់យើងហើយណាចឹងកន្លែងបូកនេះគឺជាចម្លើយដែលយើងត្រូវយកមកចឹងប៉ុណ្ណេះយើងទាញបានដែនកំណត់របស់យើងចឹងដល់ដែនកំណត់ f របស់យើងនេះគឺវាស្មើពីដកអនន្តទៅដក1ណាពីដកអនន្តទៅដក1ប្រជុំ2 1ទៅបូកអនន្តពី1ទៅបូកអនន្តចានេះគឺជាតកតងនឹងដែនកំណត់ដែលយើងត្រូវរកគឺយើងរកបែបនេះណា